អ្នកអង្គញាមុងរទ្ធីគឺជាអ្នករកស៊ីជើងចាស់មួយរូបដ៏មានសក្តានុពលដែលល្បីល្បាញខាងវិស័យកសិកម្មបច្ចុប្បន្នជាអគ្គនាយកក្រុមហ៊ុនមុងរទ្ធីគ្រុបតែដើមឡើយបាននាំចេញកស៊ូមុនពេលពង្រីកខ្លួនទៅនាំចេញប្រេងដូងនិងចិញ្ចឹមសត្វដែលឈរជើងក្នុងពិភពមុខចំនួននិងនាំផលិតផលសម្រេចជាច្រើនទៅកាន់ពិភពលោកឲ្យបានស្គាល់ពីកម្ពុជាគាត់ក៏ជាសមាជិកព្រឹទ្ធសភារបស់គណៈបកប្រជាជនកម្ពុជាដោយឡែកមុននឹងមានឈ្មោះល្បីល្បាញដោយសពថ្ងៃនេះតើអ្នកអង្គញាមុងរទ្ធីមានប្រវត្តិការងារនិងប្រវត្តិការសិក្សាបែបណាសូមស្ដាប់ការបកស្រាយរបស់សង្ខេបដូចតទៅលោកមុងរទ្ធីកើតនៅថ្ងៃទី11ខែកក្កដាឆ្នាំ1954នៅភូមិត្រពាំងត្រៀឃុំរវៀងស្រុកសំរោងខេត្តតាកែវបច្ចុប្បន្នសង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញលោកមុងរទ្ធីមានឪពុកឈ្មោះកាម៉ុងកើតនៅឆ្នាំ1930នៅខេត្តកំពតនិងម្ដាយឈ្មោះកឹមអិនកើតនៅឆ្នាំ1926នៅខេត្តតាកែវលោកមុងរទ្ធីមានបងប្អូនបង្កើតចំនួន7នាក់ទី1ឈ្មោះមុងសារីភេទស្រីកើតឆ្នាំ1948ទី2ឈ្មោះមុងលឹមគីភេទប្រុសកើតឆ្នាំ1950ទី3ឈ្មោះមុងកឹមសុខភេទស្រីកើតឆ្នាំ1952ទី4ឈ្មោះម៉ងវួយស៊ីមភេទស្រីកើតឆ្នាំ1953មានមុខរបរជាពាណិជ្ជករទី5គឺលោកម៉ងរទ្ធីទី6ឈ្មោះម៉ងសុខហេងភេទស្រីកើតឆ្នាំ1962មានមុខរបរជាពាណិជ្ជករទី7ឈ្មោះម៉ងលៀងស្រីភេទស្រីកើតឆ្នាំ1964មានមុខរបរជាពាណិជ្ជករលោកម៉ងរទ្ធីបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកស្រីម៉ែនស៊ុនកើតឆ្នាំ1958នៅថ្ងៃទី6ខែសីហាឆ្នាំ1978នៅស្រុកសំរោងខេត្តតាកែវលោកស្រីគឺជាអគ្គនាយិកាក្រុមហ៊ុនមុងរទ្ធីគ្រុបនិងមានកូនប្រុសស្រីជាចំណងដៃចំនួន4នាក់ប្រុស3នាក់និងស្រីម្នាក់កូនទី1ឈ្មោះមុងសុធាភេទស្រីកើតនៅឆ្នាំ1979មានមុខរបរជាអគ្គនាយិការោងក្រុមហ៊ុនមុងរទ្ធីគ្រុបលោកស្រីបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកតាន់មូនីវ៉ាន់កូនទី2ឈ្មោះម៉ងរដ្ឋាភេទប្រុសកើតនៅឆ្នាំ1980មានមុខរបរជាអគ្គនាយិការោងក្រុមហ៊ុនម៉ងរដ្ឋីគ្រុបលោកបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកស្រីហេងឆេងហួយកូនទី3ឈ្មោះម៉ងចាន់ថនភេទប្រុសកើតនៅឆ្នាំ1983មានមុខរបរជាអគ្គនាយិការោងក្រុមហ៊ុនម៉ងរដ្ឋីគ្រុបលោកបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកស្រីព្រៀបលក្ខណាកូនទី4ឈ្មោះម៉ងចាន់ថុលភេទប្រុសកើតនៅឆ្នាំ1985មានមុខរបរជាអគ្គនាយិការោងក្រុមហ៊ុនម៉ងរទ្ធីគ្រុបលោកបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកស្រីជាដានីលោកម៉ងរទ្ធីជាកូនកសិករដែលបានខិតខំតស៊ូយ៉ាងខ្លាំងក្លានៅក្នុងជីវិតដោយចាប់ផ្ដើមពីអ្នកទូនំលក់ជាអ្នកស៊ីឈូរត់តុកគុយទាវឲ្យគេនិងរឿងរ៉ាវដ៏ជូរចត់ជាច្រើនទៀតដោយសារតែលោកធ្លាប់ស្គាល់ពីរសជាតិនៃភាពលំបាកនេះហើយទៅធ្វើឲ្យលោកជាមនុស្សដែលមានចិត្តសប្បុរសធម៌ចេះជួយទុក្ខលំបាកវេទនារបស់ជនក្រីក្រដទៃទៀតផងដែរចាប់តាំងពីពេលដែលលោកនៅក្រីក្ររហូតអាចវិវត្តខ្លួនមកជាបុគ្គលដ៏ជោគជ័យមួយរូបក៏ដោយក៏លោកមិនអាចប្រព្រឹត្តរឿងអបាយមុខទាំង3យ៉ាងនេះជាដាច់ខាតរឿងទាំង3យ៉ាងនោះមានដូចជាទី1មិនផឹកស្រាលោកបានមានប្រសាថាបុគ្គលមួយចំនួនមិនបានប្រកាន់មាគ៌ាដ៏ប្រសើរនោះទេខ្លួនជាមនុស្សដែលមានមុខមានមាត់ខ្ពង់ខ្ពស់ដែរប៉ុន្តែបើជាស្រវឹងមកវិញមកវាន់តែធ្វើឲ្យបាត់យុះរបស់ខ្លួនក្នុងនាមជាអ្នកដឹកនាំបើសិនជាយើងមិនធ្វើជាគំរូដ៏ល្អនោះទេគឺយើងនឹងមិនអាចគ្រប់គ្រងអ្នកក្រុមបង្កប់
ឲ្យគេដើរតាមយើងនោះទីទី2មិនជក់បារីបារីបានធ្វើឲ្យប៉ះពាល់ដល់សុខភាពយ៉ាងធ្ងន់ធ្ងរដល់អ្នកជក់និងធ្វើឲ្យខាត់បងប្រាក់យ៉ាងច្រើនតែបង្កមកពីបារីទី3មិនលេងល្បែងល្បែងតែងតែវិនាល្បែងតែងតែរីម្ដងគេម្ដងគីដោយសារតែបែបនេះហើយទើបលោកបានប្រកាន់វិន័យផ្ទាល់ខ្លួនយ៉ាងតឹងតែងនិងមិនប្រព្រឹត្តវាជាដាច់ខាតមនុស្សដែលប្រព្រឹត្តល្បែងស៊ីសងគឺមិនដែលធ្វើឲ្យជីវិតរបស់ពួកគេល្អប្រសើរនោះទេគឺមានតែផ្ដល់ឲ្យគេនូវបំណុលជុំទឹកនិងបង្កបញ្ហាដល់សុខស្មារតីជាច្រើនរហូតដល់ពេលខ្លះធ្វើឲ្យពួកគេសម្រេចចិត្តធ្វើអត្តឃាតទៀតផងដោយសារតែបញ្ហាជាច្រើនចម្បងតែបង្កមកពីការលេងល្បែងស៊ីសងប្រវត្តិការសិក្សាលោកមុងរិទ្ធីបានបញ្ចប់ការសិក្សាថ្នាក់មធ្យមសិក្សាបឋមភូមិនៅសុខសំរោងខេត្តតាកែវនៅឆ្នាំ1962បន្ថែមពីលើនេះលោកបានទទួលសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកយុទ្ធសាស្ត្រពាណិជ្ជកម្មពីសាកលវិទ្យាល័យ Cambridge ចក្រភពអង់គ្លេសនៅឆ្នាំ2006សញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកគ្រប់គ្រងពាណិជ្ជកម្មពីសាកលវិទ្យាល័យ Oxford ចក្រភពអង់គ្លេសនៅឆ្នាំ2006ហើយនៅឆ្នាំ2009លោកបានទទួលសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកវិទ្យាសាស្ត្រអភិវឌ្ឍកសិកម្មពីសាកលវិទ្យាល័យ ISLES នៅឆ្នាំ2009លោកមុងរិទ្ធីក៏បានចូលរួមវគ្គបណ្ដុះបណ្ដាលមុខវិជ្ជាជីវៈពីរង្វាន់មកុដមាសពីស្ថាប័ន BID ចក្រភពអង់គ្លេសនៅឆ្នាំ2009ផងដែរសម្រាប់ភាសាបរទេសលោកអាចប្រើប្រាស់ភាសាអង់គ្លេសប្រវត្តិការងារលោកមុងរិទ្ធីបានចូលបម្រើការងារក្នុងក្របខ័ណ្ឌរដ្ឋនៅកំពង់ផែស្វាយ័តភ្នំពេញនៃក្រសួងសាធារណៈនិងដឹកជញ្ជូននៅថ្ងៃទី20ខែកុម្ភៈឆ្នាំ1979បន្ទាប់មកលោកបានបម្រើការងារជាមន្ត្រីរាជការនៅខុទ្ទកាឡៃមជ្ឈមបកពីឆ្នាំ1980ដល់ឆ្នាំ1990លោកម៉ងរិទ្ធីបានចូលបម្រើការងារក្នុងព្រឹទ្ធសភាតាំងពីឆ្នាំ2006ដល់ក្នុងនោះលោកមានតួនាទីជាសមាជិកគណៈកម្មការសេដ្ឋកិច្ចផែនការវិនិយោគកសិកម្មអភិវឌ្ឍជនបទនិងបរិស្ថានគណៈកម្មការទី3នីតិការទី2ជាសមាជិកគណៈកម្មការអចិន្ត្រៃយ៍ព្រឹទ្ធសភានិងជាប្រធានគណៈកម្មការផែនការវិនិយោគកសិកម្មធនធានទឹកឧតុនិយមអភិវឌ្ឍជនបទនិងបរិស្ថានគណៈកម្មការទី3នីតិការទី3នីតិការទី4និងនីតិការទី5ចំពោះការងារក្នុងវិស័យឯកជនវិញអ្នកកញ្ញាមុងរិទ្ធីគឺជាអ្នករកស៊ីជើងចាស់មួយរូបដ៏មានសក្តានុពលដែលល្បីល្បាញខាងវិស័យកសិកម្មបច្ចុប្បន្នជាអគ្គនាយកក្រុមហ៊ុនមុងរិទ្ធីគ្រុបដែលឈរជើងជាចានទស្សវត្សមកហើយក្នុងពិភពមុខចំនួននិងនាំផលិតផលសម្រេចជាច្រើនទៅកាន់ពិភពលោកឲ្យបានស្គាល់ពីកម្ពុជាក្រុមហ៊ុនមុងរិទ្ធីគ្រុបបានរក្សាកិត្តិយសក្នុងនាមជាអ្នកនាំមុខក្នុងពាណិជ្ជកម្មលើចានវិស័យតាមរយៈសមត្ថភាពការប្រកួតប្រជែងនិងការចែកចាយទាន់ពេលវេលាជាមួយបទឋានគុណភាពខ្ពស់បំផុតបច្ចុប្បន្នមុងរិទ្ធីគ្រុបជាក្រុមហ៊ុនកសិឧស្សាហកម្មធំបំផុតនៅក្នុងប្រទេសកម្ពុជាជោគជ័យដ៏អស្ចារ្យនេះគឺបានមកពីការដឹកនាំប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់មហាសេដ្ឋីមុងរិទ្ធីនិងថ្នាក់ដឹកនាំកំពូលកំពូលផ្សេងទៀតជាមួយកិច្ចខិតខំប្រឹងប្រែងរបស់នយោជិតជាច្រើននាក់ដែលប្រកាន់ខ្ជាប់នូវក្រមសីលធម៌សាជីវកម្មក្រមសម្ព័ន្ធមុងរិទ្ធីគ្រុបមានសាជីវកម្មស្ទើរគ្រប់វិស័យរួមមានក្រុមហ៊ុនសំណង់ក្មេងវត្តក្រុមហ៊ុនមុងរិទ្ធីវិនិយោគទុនដំណាំដងប្រេងកម្ពុជាក្រុមហ៊ុនផែអុកញ៉ាម៉ុងក្រុមហ៊ុន MPIC ACMC Cambodia ក្រុមហ៊ុន MRT Rubber Plantation ក្រុមហ៊ុន Multico MA Cambodia ក្រុមហ៊ុន Kingdom Fruit International ជាដើមការដែលទទួលបានជោគជ័យយ៉ាងសម្បើមរបស់ក្រុមហ៊ុនមុងរិទ្ធីមកដល់ពេលបច្ចុប្បន្នគឺជាការលះបង់ដ៏ធំធេងរបស់អ្នកអុកញ៉ាម៉ុងរិទ្ធីជាស្ដេចក្រាញ់ខាងវិស័យកសិកម្ម
ល្បីរាប់ចំនួនគ្រឿងអេសរៈយុគ្រឿងអេសរៈយុសវត្ថារាថ្នាក់សេនាថ្ងៃទី12ខែ11ឆ្នាំ2001គ្រឿងអេសរៈយុព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសារីវត្តថ្ងៃទី26ខែ1ឆ្នាំ2002គ្រឿងអេសរៈយុសវត្ថារាថ្នាក់មហាសេនាថ្ងៃទី27ខែ11ឆ្នាំ2004គ្រឿងអេសរៈយុសម្តេចព្រះមហាក្សត្រីយានីព្រះស៊ីសុវត្ថិមុនីវង្សកុសុមៈនារីរតសិរីវឌ្ឍនីថ្នាក់មហាសិរីវត្តថ្ងៃទី27ខែ6ឆ្នាំ2011គ្រឿងអេសរៈយុសវត្ថារាថ្នាក់មហាសិរីវត្តថ្ងៃទី29ខែ7ឆ្នាំ2017គ្រឿងអេសរៈយុព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសេនាថ្ងៃទី11ខែ5ឆ្នាំ2023